លោកនេនីឈីធីមិត្ថៃអាយដាំប៊ុនដតឃ្យកញ្ញារ៉តអនុញ្ញាតឲ្យលោកមុំសផាតអគ្គនាយកក្រុមហ៊ុន Ideal Trading Enterprise និងលោកស្រីជុំសំដាវីនាយិកាជោជួបសំដែងការគុសមនិងការសុខទុក្ខកម្មវិធីនេះឧបត្ថម្ភដោយលោកកៅរដ្ឋាធ្វើសេចក្តីរាយការណ៍ភាពល្អឥតខ្ចោះរបស់ Medimix Medimix ធម្មជាតិពិតសម្រាប់ នេះប្រកាសទី17ខែសីហាឆ្នាំ2021ឯកឧត្តមបណ្ឌិតខៀវកัญជរ អនុញ <coughs> ្ញាតឲ្យលោកមុំសផាតអគ្គនាយកក្រុមហ៊ុន Idea Trading and Enterprise និងលោកស្រីជុំសំដាវីអគ្គនាយិកាចូលជួបសម្ដែងការគួសមតាមរយៈទូរស័ព្ទអនឡាញ TNM ដែលមានលោកសាមបូរាជាអគ្គនាយកហើយជាដៃគូសហប្រនបត្តិការពាណិជ្ជកម្មស្បផ្សាយលោកមុំសផាតអគ្គនាយកក្រុមហ៊ុនក៏បានលើកឡើងថា Idea Trading and Enterprise ជាក្រុមហ៊ុនដែលនាំចូលនូវផលិតផលជាច្រើន ប្រភេទមកពីប្រទេសឥណ្ឌាបែបធម្មជាតិ100%ដោយជាសាប៊ូដុំលាងមុខដុសខ្លួនសាប៊ូទឹកហ្វូមលាងមុខទឹកអនាម័យនិងសាប៊ូក ọ សក់លក្ខណៈឡ។លោកមុំសផាតបានបន្តទៅថានេះជាលឿនទី1ឲ្យដែលខ្ញុំបាទនិងភិរិយាខ្ញុំមានកតញ្ញូបំផុតដែលអាយដាំបណ្ឌិតខៀវកញ្ញរិទ្ធអនុញ្ញាតឲ្យក្រុមហ៊ុន Idea Trading Enterprise ដែលមានខ្ញុំបាទមុំសផាតជាអគ្គនាយកហើយខ្ញុំបាទនិង សន្យាថានៅវេលាក្រោយទៀតក្រុមហ៊ុនខ្ញុំបាទនឹងសូមសម្ដែងការគោរពម្ដងទៀតថែមទាំងនាំនៅអํานោយជូនដល់ក្រសួងបរិស្ថានជាពិសេសជូនដល់មន្ត្រីមន្ត្រីក្រសួងបរិស្ថានប្រោរប្រាសតាមតម្រូវការផងដែរដែលជាផលិតផលបែបធម្មជាតិសុទ្ធ100%ក្នុងឱកាសនោះដែរ អាយដាមខឿកកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងពាណិមាណបានជួបពោដល់ក្រុមការងារជាពិសេសអាក្យនិយុនិងអាក្យនិយការក្រុមហ៊ុន Idea Trading and Enterprise ទទួលបានជោគជ័យនិងពតពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយធានមទูลទស្សអនឡាញនៅក្នុងគីនៅកម្ពុជា